សូមរៀបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលសម្រាប់រឿងរបស់អេដមីនមូឈីតាជួបគ្នាជាមួយអេដមីនម្ដងទៀតនៅក្នុងសាច់រឿងកូនក្រុមគិតកោរបស់យើងក្នុងភាពបញ្ចប់ទាំងអស់គ្នាបន្ទាប់ពីជួបជាមួយនឹងរីតាយានហើយស៊ូប៉ៃក៏មកជួបជាមួយជីជឺម្ដងតែតាមរយៈទឹកមុខរបស់ស៊ូប៉ៃហ្នឹងក៏ជីជឺបានដឹងចម្លើយដែរថារឿងក្តីរបស់ពុកខ្លួនហ្នឹងមិនអាចសាររើបានទេក៏ប៉ុន្តែស៊ូប៉ៃក៏បាននិ
ចាំមើលថ្ងៃស្អែកនឹងគេមានផែនការជាមួយនឹងរេតទីយីនោះដើម្បីកំចាត់លោកអូប្រាចាតោះដល់ពេលដែលជីជឺលឺចឹងជីជឺសូមចូលរួមជាមួយនឹងស៊ូប៉ៃដែរក៏ប៉ុន្តែស៊ូប៉ៃមិនឲ្យជីជឺចូលរួមទេណារហូតតតែជីជឺនឹងបាននិយាយថាក្នុងរយៈពេល
ចឹងហើយអ្នកគ្រប់គ្នាគឺមិនដែលខ្វល់ខ្វាយពីគេទេខ្វល់ខ្វាយតែពីស៊ូប៉ៃជាសំណព្វចិត្តនៅក្នុងគ្រួសារហ្នឹងចឹងណាស៊ូប៉ៃហៅកូនចៅរបស់គេឲ្យទៅហៅពេទ្យលួងមកហើយបងនិយាយពីកូនចៅរបស់ស៊ូប៉ៃម្នាក់ហ្នឹងវិញគេកំពុងតែមកទៅដូចជាភ័យខ្លាចញ័រដៃញ័រជើងអីមកទេហើយហងអ៊ីនោះវិញក៏បានមកលួចឃើញពីរូបភាពហ្នឹងដែរចំណែកលោកគ្រូពេទ្យនេះវិញមិនទាន់ពីធ្វើការពិនិត្យឲ្យជីជឺហើ
បាទហើយរឿងរ៉ាវមួយហ្នឹងដែររឿងរបស់គេបានចោលបាយក៏ប៉ុន្តែស៊ូប៉ៃមិនបានដោះលែងតុងឈីហ្វឹងទេហើយតុងឈីហ្វឹងនឹងពិតជាខឹងខ្លាំងមែនទែនអញ្ចឹងយើងចង់ជួបគ្នាជាមួយអេដមីនម្ដងទៀតនៅក្នុងរឿងថ្មីទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ